ធ្លាក់យន្តហោះនៅប្រទេសនេប៉ាល់សម្លាប់មនុស្សយ៉ាងហោចណាស់18នាក់យ៉ាងហោចណាស់មនុស្សចំនួន18នាក់បានស្លាប់នៅពេលដែលយន្តហោះដឹកអ្នកដំណើរមួយគ្រឿងដែលជាកម្មសិទ្ធិរបស់ក្រុមហ៊ុនអាកាសចរសូរិយាអែរឡាញរបស់ប្រទេសនេប៉ាល់បានធ្លាក់និងឆាបឆេះភ្លាមភ្លាមបន្ទាប់ពីហោះចេញពីរដ្ឋធានីខាត់ម៉ាឌូកាលពីថ្ងៃពុធទី24ខែកក្កដាយន្តហោះដែលមានសមាជិកនាវិកចំនួន2នាក់និងអ្នកបច្ចេកទេស17នាក់បានធ្វើដំណើរទៅកាន់អាកាសយានដ្ឋានរដ្ឋផូហារ៉ាថ្មីរបស់ប្រទេសនេប៉ាល់ដើម្បីត្រួតពិនិត្យនិងជួសជុលគួរបញ្ជាក់ផងដែរថាប្រទេសនេប៉ាល់រងការរិះគន់ជាបន្តបន្ទាប់ជុំវិញសុវត្ថិភាពផ្លូវអាកាសខណៈដែលមនុស្សប្រមាណជា350នាក់បានស្លាប់ក្នុងឧបទ្ទវហេតុធ្លាក់យន្តហោះឬឧទ្ធម្ភាគចក្រចាប់ពីឆ្នាំ2000មកព្យុះហ្គាមីបង្កជាភ្លៀងធ្លាក់យ៉ាងខ្លាំងនៅលើប្រទេសហ្វីលីពីនព្យុះទីហ្វុងឈ្មោះហ្គាមីបង្កជាភ្លៀងធ្លាក់ខ្លាំងលើប្រទេសហ្វីលីពីនជំរុញឲ្យអាញាធរផ្អាកការងារនិងថ្នាក់រៀនព្រមទាំងការជួញដូរភាគហ៊ុននិងរូបិយប័ណ្ណបរទេសការិយាល័យប្រធានាធិបតីបានសម្រេចផ្អាកថ្នាក់រៀននៅគ្រប់កម្រិតសិក្សានិងការងារនៅក្នុងការិយាល័យរដ្ឋាភិបាលភាគច្រើនក្នុងតំបន់រដ្ឋធានីដែលមានទីក្រុងចំនួន16និងប្រជាជនរស់នៅយ៉ាងហោចណាស់13លាននាក់ដោយសារព្យុះទីហ្វុងនេះទីភ្នាក់ងារអាកាសធាតុប្រទេសហ្វីលីពីនបានផ្សព្វផ្សាយថាបន្តព្យុះទីហ្វុងហ្គាមីដែលមានល្បឿនខ្យល់អតិបរមា155គីឡូម៉ែត្រក្នុង1ម៉ោងនិងអាចកើនឡើងដល់190គីឡូម៉ែត្រក្នុង1ម៉ោងកំពុងធ្វើដំណើរឆ្ពោះទៅកាន់កោះតៃវ៉ាន់ពីខ្ញុំបាទលុនឯក TV5 Online News